នាយឧត្តមសេនីយ៍ឈុំសុជាតិរដ្ឋលេខាធិការនឹងជាណែនាំពីក្រសួងការពិជាតិនៅថ្ងៃទី12ខែមីនាឆ្នាំ2022បានចែងបដិស័យថាលោកមិនមានជំនួយការឈ្មោះហ៊ុនសៃហានោះទេនឹងស្នើឲ្យមានការស្រាវជ្រាវដើម្បីຈັດវិធានការផ្លូវច្បាប់នាយឧត្តមសេនីយ៍ឈុំសុជាតិរដ្ឋលេខាធិការនឹងជាណែនាំពីក្រសួងការពិជាតិបានបញ្ជាក់ថានាពេលថ្មីៗនេះមានសារព័ត៌មានមួយចំនួនបានផ្សព្វផ្សាយ អំពីបកគលឈ្មោះហ៊ួនសៃហាហើយអាអង្គថាជាជំនួយការរបស់ខ្ញុំដែលបានយកឈ្មោះរបស់ខ្ញុំទៅប្រើប្រាស់ដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនតាមរយៈការយកលុយជាថ្នូរនឹងការបញ្ជូនក្របខ័ណ្ឌកងយុទ្ធពលខេមរៈពលមិនជាដើមនាយឧត្តមសេនីយ៍ឈុំសុជិតសុំធ្វើការបដិសេធទាំងស្រុងចំពោះការផ្សព្វផ្សាយមិនបានបញ្ជាក់ឲ្យបានត្រឹមត្រូវនេះហើយសូមបញ្ជាក់ដែលថារូបខ្ញុំមិនដែលមានជំនួយការឈ្មោះហ៊ួនសៃហាដោយការផ្សព្វផ្សាយនោះទេ រដ្ឋកម្មភាពរបស់ឈ្មោះហ៊ួនសីហាគឺជាតង្វិលបកុលសតសាតมันគួរមានការផ្សព្វផ្សាយធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់ខ្ញុំនិងក្រសួងការពិជាតិឡ ாய் ជុំវិញបញ្ហានេះនាយដំស្នេហឈុំសុជិតសូមស្នើនឹងអភិវនិយោដសារពតមមានទាំងអស់ដែលបានផ្សព្វផ្សាយដោយមានការភ័ន្តច្រឡំធ្វើការកែដំរូវលើការផ្សព្វផ្សាយរបស់ខ្លួនឡើងវិញទន្ទឹមនឹងនេះខ្ញុំក៏សូមអភិវនិយោដស្ថាប័នមានសមត្ថកិច្ច សូមຈັດវិធានការស្រាវជ្រាវដើម្បីផ្ដន់ទាទោសចំពោះជនដែលប្រព្រឹត្តល្មើសទៅតាមនីតិវិធីច្បាប់នាយដំស្ន័យសមសុជាតិសូមលើកទឹកចិត្តឲ្យមានការដាក់ពាក្យបណ្ដឹងដើម្បីទៀមទាយុតិធធតាមផ្លូវច្បាប់ប្រសិនបើមានបុគ្គលណាមួយរងគ្រោះដោយសារបុគ្គលខាងលើនេះ